បាទខ្ញុំបាទគប់ក្រុមជំន ريب សួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានវិជាកោមួយដែលមានចំណងជើងថាអណត្តិសង្ឃសាសនចាប់ពីថ្ងៃនេះកម្ពុជាទទួលអតិពលភុះទី21ឈ្មោះកងនេះអាចមានភ្លៀងផ្គររន្ទះខ្យល់កន្ត្រាក់ដល់ថ្ងៃទី4 នៅព្រឹកថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2024នេះក្រសួងធនធានទឹកនិងអតតនិយមបានចេញសេចក្តីជូនដំណឹងស្ដីពីស្ថានភាពធរការនៅកម្ពុជាឲ្យបានដឹងថាភូជទី21ឈ្មោះកងរីនៅតែបន្តមានអធិបុលឬរបបខ ճ លមូសុងឥសានគណៈសម្ពីតទាបក្របរំដប់ឬសមុតចិនខាងត្បូងជុំសមុតថៃនិងក្របរំដប់ ឬភិខខាងក្រោមនៃអាងទន្លេមេគង្គនិងលឺព្រះរាជាណាចក្រកម្ពុជាសន្ធិពាក្យបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី2ដល់ថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2024មានលក្ខណៈដូចតទៅ1តំបានវិលទំនាបសេតនភិមមជ្ឈមអបបារមា22អង្គសាសេះនឹងសេតនភិមមជ្ឈមអតិបរមា32 អង្គសាសេះខ្យល់បក់មកពីទិសឥសាននឹងទិសបូមានល្បឿនមកសុម2.5ម៉ែត្រក្នុង1วินาทีខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ ក្របនដប់ឬផ្ទៃដី30% 2តំបន់កំពងរៀបសេតនភីមមត្យមអបបរមា20អង្គសាសេះនិងសេតនភីមមត្យមអតិបរមា31អង្គសាសេះខ្យល់បក់មកពីទឹកឥសាននិងទឹកបូមានល្បឿនមត្យម3ម៉ែត្រក្នុង1វិនាទីខាត់កំពងស្វឺប៉ៃឡិន ស្ទឹងត្រែងกระเจ้រតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានព្រៀងធ្លាក់ជាមួយខូរិនទេះនឹងខ្ចល់ក ontract ក្របដំដប់លើផ្ទៃដី20% 3តំបន់មាត់សមុទ្រសេតនភីមមត្យុមអបបរមា21អង្គសាេះនិងសេតនភីមមត្យុមអតិបរមា31អង្គសាេះ ខ្ចល់បក់មកពីទឹះពីយោបមានលម្ឿនម ৎস ុំ2ក្បៀស5ម៉ែត្រក្នុងមួយវិនាទីខេតកកកងព្រះសេនុកម្ពូតកែបនិងជួរភ្នំបកូអាចមានព្រៀងធ្លាក់ជាមួយភកលរន្ទះនិងខ្ចល់កន្ត្រាក់ក្របរំដប់លើផ្ទៃដី10%រលកสมុតមានកំពស់ម ৎস ុំអបបរមា0ក្បៀស50ម៉ែត្រនិងកំពស់ម ৎস ុំអតិបរមា1ក្បៀស50ម៉ែត្រ ហើយអធិបតីពលរដ្ឋពិការដែលខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុនឹងសូមអគុណសូមជម្រាបលា